السلام سيدنا أحمد. Chủ tịch cao hết. Ừ. Có cái gì cho bộ. Làm tên nhau. Làm tên nhau. Bây mẹ này. Hay mẹ mơ chờ. Xuất đây tầng ốc nè. ខ្ញុំមកប្រកាសពីច្បាប់ចែកលុយរូបមន្តនេះគឺខ្ញុំគួយធាវីជាអ្នកបង្កើតឡើងហើយខ្ញុំធ្លាប់ប្រកាសម្ដងប៉ុន្តែរកឃើញមានបញ្ហាអញ្ចឹងខ្ញុំដកយកមកធ្វើវិសោធនកម្មដើម្បីកែប្រែឲ្យច្បាស់លាស់ហើយឲ្យល្អហើយឲ្យងាយមើលទាំងអស់គ្នាកម្មាអាចចេញទាំងអស់គ្នាដោយខ្លួនឯងហើយដោយអត់មានកលល្បិចអីនៅក្នុងនឹងទាំងអស់ហើយដោយសារតែវាមានច្រើនទំព័រអន្តិគេខ្ញុំនឹងប្រហោះទៅលើហើយបាទសុនឡាយដឡាញខ្ញុំប្រហោះទៅបន្តិចទៀតហើយវាច្រើនទំព័រចឹងខ្ញុំនិយាយខ្លឹមសាររួមសិនខ្លឹមសាររួមសិនហើយក្នុងមួយថ្ងៃខ្ញុំប្រហោះបកស្រាយមួយទំព័រលម្អិតហើយយើងអង្គុយកម្មនីទាំងអស់គ្នាឲ្យភ្លឺនឹងភ្នែកទាំងអស់គ្នាពីព្រោះថាសុស្ដីសេងសុងពីព្រោះតាយើងធ្វើអីមួយដែលអត់យល់ដោយងងឹតអត់ដឹងថាវាម៉េចម៉េចចឹងយើងធ្វើការអត់កើតទេចឹងហើយខ្ញុំដើម្បីឲ្យភ្លឺទាំងអស់គ្នាគ្នាដោយសាររូបមន្តនេះខ្ញុំអ្នកបកកើតហើយដល់ពេលអញ្ចឹងទៅកៃលូយល់ថាខ្ញុំអញ្ចឹងប៉ុន្តែសាមញ្ញទេអត់ស្មុគស្មាញទេវាមានតារាងវាមានកម្រាលលេខតាមលំដាប់អីស្រួលហើយលេខសាមញ្ញទៀតប៉ុន្តែគ្រាន់តែវាមានចើងទំព័រប៉ុន្តែចើងហ្នឹងវាបកស្រាយបយលបយលអាកម្រាលនេះបយលអានេះទេប៉ុន្តែខ្លាចយើងមិនបបាក់អានអញ្ចឹងខ្ញុំនិយាយរួមសិនថ្ងៃនេះដល់ស្អែកបន្តបន្តខ្ញុំនិយាយមកទំព័រហើយយើងអង្គុយកណីមួយគ្នាហើយខ្ញុំកណីទីនេះយើងកណីទីនេះឃើញដែរពូនតិចទៀតខ្ញុំប្រហោះទៅលើយើងនឹងមានអាកដាស់នឹងម្នាក់មកស្លឹកមកស្លឹកអញ្ចឹងលើខ្ញុំនិយាយអំពីមិនក៏ខ្ញុំបង្កើតច្បាប់នេះលើថាយើងរៀនជាមួយខ្ញុំហើយយើងបានលុយអត់អូបានលុយប្រមាណគឺក្នុងម្នាក់បាន11,718ដុល្លារចុច75កាក់ហើយលុយនឹងខ្ញុំបានមកពីណាលុយនឹងបានមកពីនេះគឺនៅអ្នករៀនមានខ្ញុំមានពីរប្រភេទគឺសមាជិកនិងសិស្សអញ្ចឹងលុយចូលពីសមាជិកនិងលុយចូលពីសិស្សលុយចូលពីសិស្សគឺលុយសិស្សរៀនដែលសមាជិកក៏រៀនដែរប៉ុនសមាជិកដើម្បីបានជាសមាជិកដល់មានលក្ខខណ្ឌរៀនជាមួយខ្ញុំហងរស់សិស្សបាន5នាក់ផងខ្លួនគាត់រៀនជាមួយខ្ញុំហើយគាត់រស់សិស្សបាន5នាក់
សិស្ស5នាក់ក៏រៀនដែរត្រូវរៀនទាំងអស់គ្នាប៉ុន្តែសិស្សរៀនតែមួយខែ4សប្តាហ៍ហើយសិស្ស5នាក់ក្នុងម្នាក់រៀនតែ5 4សប្តាហ៍គឺតែមួយខែតែក៏អត់បានជាសមាជិកទេគាត់ជាសិស្សទេគាត់រៀនបង់លុយមួយខែ24ដុល្លារអញ្ចឹងអញ្ចឹងមួយខែ24ដុល្លារហើយគាត់អត់មានលក្ខខណ្ឌទេគាត់តែមករៀនទេបានប៉ុន្តែដល់សមាជិកមានលក្ខខណ្ឌទៅគាត់មានលក្ខខណ្ឌដែរសិស្សគឺគាត់រៀនមួយខែតែប៉ុណ្ណឹងទេម្នាក់តែមួយខែចប់ហើយហើយអ្នកដែលនាំគ្នាមកបាន5អ្នកហ្នឹងគឺគាត់បានជាសមាជិកប៉ុន្តែលុះណាតែគាត់រស់នេះបាន5នាក់បានសមាជិកហើយខ្លួនគាត់ហ្នឹងគឺត្រូវរៀនឲ្យបាន20សប្តាហ៍20សប្តាហ៍វាមិនយូរទេខ្លីទេហើយរៀនថោកទេ24រៀលទេអញ្ចឹងដល់យើងរមៀលលើរមៀលឲ្យមើលបន្តិចសិនម្នាក់រហូតបាន5នាក់ជួបបើ5នាក់រហូតបាន20បើក្នុង5នាក់ហ្នឹងមកជាសិស្សឯងប៉ុនស្រាប់គាត់ចង់បានជាសមាជិកដែរអញ្ចឹងគាត់រហូតបានម្នាក់5អញ្ចឹងបាន25នាក់អញ្ចឹងគាត់ខ្លាយទៅជាសមាជិក5នាក់ហ្នឹងសមាជិកប៉ុនសិស្សកើន25នាក់ហើយជួប25នាក់ហ្នឹងចង់ទៅសមាជិកដែរអូខេបាទទៅសមាជិកដែរអញ្ចឹងគាត់ទៅរហូតគ្នាម្នាក់5មកអញ្ចឹងគាត់25នាក់ហ្នឹងទៅសមាជិកហើយហើយបើគាត់រហូតគ្នាបានម្នាក់5អញ្ចឹងវាឡើង125 5 * 25 * 5 125ជឿសួរថាសិស្ស125ហ្នឹងអាចទៅសមាជិកបានអត់បានបើសិនជាគាត់ចង់ទៅសមាជិកអញ្ចឹងគាត់រហូតគ្នាបានម្នាក់5នាក់ម្នាក់5នាក់មកអញ្ចឹង125នាក់ហ្នឹងវិវត្តពីសិស្សទៅសមាជិកដល់ទៅសមាជិកយើងសមាជិកឡើង125នាក់ហើយជួមក125អ្នកសមាជិកហ្នឹងគាត់ទៅរយបានម្នាក់5អ្នកបានគាត់ទៅសមាជិក125អ្នកហ្នឹងទៅរយបានម្នាក់5អ្នកបានគាត់ទៅសមាជិកអញ្ចឹងបើគាត់រយ5អ្នក125 * 5អញ្ចឹង625អញ្ចឹង625អ្នកនេះជាសេះឯងប៉ុន្តែឧបមាថា625នាក់នេះគាត់ចង់ទៅសមាជិកដែរអញ្ចឹង625នាក់ដើម្បីឲ្យបានទៅសមាជិកអញ្ចឹងអ្នករហូត5នាក់អ្នករហូត5នាក់មកអញ្ចឹង625នាក់គុណ5ឡើង3125នាក់ហើយលើយើងបានសិស្ស3125នាក់សិស្ស3125នាក់ហ្នឹងគាត់ចង់បានសមាជិកដែរអញ្ចឹងគាត់ទៅរហូតអ្នក5អញ្ចឹងឡើងឥឡូវគាត់ទៅសមាជិកបើដើម្បីបានសមាជិកដល់គាត់រហូត5នាក់បើគាត់រហូត5នាក់អញ្ចឹង3125នាក់គុណនឹង5 15000 15625នាក់អញ្ចឹង15625នាក់ហ្នឹងគឺជាសមាជិកអត់ជាសិស្សប៉ុន្តែបើគាត់ចង់ទៅជាសមាជិកដែរបានអញ្ចឹងគាត់រហូតម្នាក់5នាក់គុណ15625នាក់គុណ5ទៅបាន780000 78125នាក់មកអានេះយើងរមៀល7ជុំតាម7ដងហ្នឹងបានសិស្ស
បានសិស្ស 78,125 នាក់អញ្ចឹងបានសិស្សចំនួនប៉ុណ្ណឹងយើងយកលុយសិស្សហ្នឹងយកមកចែកចែកសមាជិកមិនចែកសិស្សគឺចែកសមាជិកសិស្សអត់ចែកទេសិស្សដើមសិស្សដើមឲ្យបានចង់ទៅសមាជិកដល់រហូតគ្នាម្នាក់5នាក់ដែរបើរហូតគ្នាម្នាក់5នាក់ដែរទើបគាត់ជាសមាជិកទើបគាត់បានចែកបើសិនលុយនេះគឺយើងរមៀលតែ7ដងយើងបានសិស្សដល់78,000នាក់78,175ចំនួនសិស្សប៉ុណ្ណឹងយើងយកគុណនឹងលុយមួយខែ24ដុល្លារយើងបាន1,875,000ដុល្លារមានន័យថាបាន1,875,000ដុល្លារ1,875,000ដុល្លារហ្នឹងយើងយកមកចែកនឹង160នាក់ព្រោះយើងចែកម្ដង160នាក់បើយកមកចែក160នាក់អញ្ចឹងយើងបាក់អូយើងចែកនឹងចែកនឹង101,718.75យើងបាន160នាក់អញ្ចឹងយើងចែកទៅបាន160នាក់អញ្ចឹងមានន័យថាចំនួនលុយជិត2លានដុល្លារហ្នឹងយកមកចែកគ្នា160នាក់ម្នាក់បាន11,718ដុល្លារលុយហ្នឹងគឺចែកទាំងអស់ហ្មងខ្ញុំអត់យកទេជួយខ្ញុំបានអីវិញចាំខ្ញុំប្រាប់លុយហ្នឹងគឺយកមកចែកយើងទាំងអស់វិញគ្រាន់តែយើងយករស់សិស្សមករៀនបាន5នាក់ហើយយើងបានលុយយកមកចែកយើងចឹងអានេះចៃលើកទី1គឺបាន160នាក់អឺដល់រមៀលតង់ទី8អឺយើងគុណ5អញ្ចឹងទៀតតង់ទី8បាន390,000អឺមានន័យថា390,000នាក់390,625នាក់បើយើងគុណ24ដុល្លារព្រោះសិតគុណ24ដុល្លារទាំងអស់បាន9លានដុល្លារជាងហើយរួចយើងយកមកចៃគ្នាចែកគ្នាបាន9លានដុល្លារជាង9លានដុល្លារជាងយើងចែកគ្នាបាន5ដងក្នុង160នាក់ហ្នឹងចែកចែកគ្នាបាន5ដងបាន800នាក់800នាក់ដោយសារតែ800នាក់ហ្នឹងយើងចែកម្ដង160អញ្ចឹង800នាក់ហ្នឹងយើងចែកជា5ដងម្ដង160នាក់ម្ដង160នាក់800នាក់ហ្នឹងចែក130អូ160នាក់បាន5ដងអញ្ចឹងយើងធ្វើពិធីចែក5ដងមុនដងទី7នោះយើងចែកបានតែម្ដងឯងគឺម្ដងគឺអស់លុយហ្មងដល់អានេះវា9លានដុល្លារជាងនោះ9លាន375,000នោះអញ្ចឹងយើងចែកទៅបាន800នាក់ប៉ុន្តែដោយសារគោលនយោបាយយើងចែកតែម្ដង160នាក់អញ្ចឹងយើងទៅធ្វើពិធី8អូ5ដងដើម្បីចែកហើយដល់លើកយើងអានឹងពមៀលលើកទី8ដល់ពមៀលបានលើកទី9តង់ទី9យើងបាន46លានអឺ875,000ចិត្ត47លានដុល្លារយកមកចែកគ្នាបាន4,000នាក់ចែក11,718ដុល្លារនេះបាន4,000នាក់
4000អ្នកយើងត្រូវធ្វើពិធីចែក25ដងព្រោះចែកម្ដងតែ160អ្នកឯម្ដង160អ្នកអញ្ចឹងយើងចែកបន្តបន្ត25ដងអឺអានឹងមួយខែសង់ពេញមួយខែអឺរៀបស្ទើរហងៃព្រោះមួយខែ30ថ្ងៃហើយបើអឺអាលើកទីអឺចែកលើកទីអឺចែកលើកទីអឺលើកទី10ប្រមៀលដល់តាំងទី10អឺយើងបានលុយអឺ239លាន239លាន375,000យើងយកមកចែកគ្នាទាំងអស់ទៀតខ្ញុំអត់យកទេខ្ញុំបានដោយផ្សេងចាំខ្ញុំប្រាប់ខ្ញុំបាន234លាន375,000ចែកគ្នាទាំងអស់ទៀតយើងយកមកចែកគ្នាទៅបាន20000អ្នក20000អ្នកហ្នឹងព្រោះចែកគឺថេហ្មងចំនួន11,718ដុល្លារចែកថេហ្មងយើងចែកគ្នាបាន20000អ្នកហើយដោយសារមកដងយើងរៀបចែកតែ160អ្នកមកពិធីចែក160មកពិធីចែក160ធ្វើដាច់ដោយឡែកពីគ្នាចឹងយើងធ្វើពិធីចែកបាន125ដង125ដងប៉ុន្តែមួយខែមានតែ30ថ្ងៃអញ្ចឹងប៉ុន្តែវាមានរមៀលមួយខែបានទេបើសិនយើងធ្វើការដោយព្រមគ្នាមួយខែបានអានឹងចាំខ្ញុំស្រង់សេរីតាមនឹងទៀតប៉ុន្តែវាមានតាមគិតមើលមានមួយខែចេញទេតែបើយើងធ្វើការដោយព្រមដៃនេះមួយខែចេញហើយសួរថាលុយនឹងបានមកពីណាលុយនឹងបានពីចំណូលសិនវាមានសមាជិកមានសិស្សដែលខ្ញុំឲ្យពីមុនហ្នឹងអ្នកមករៀនដូចនេះបាន5អ្នកគឺអ្នកហ្នឹងជាសមាជិកព្រោះតែ5អ្នកគឺសមាជិកហើយលុយយកពីសមាជិកហ្នឹងយកលុយសមាជិកយកមកចាយប៉ុនអត់ចាយសិស្សទេសិស្សអត់ចាយទេយកមកចាយសមាជិកគឺយកមកចាយអ្នកដែលខំរកមនុស្សគឺធ្វើអញ្ចឹងហើយសិស្សនឹងបើចង់បានចែកលុយទៅរមៀលខ្លួនជាសមាជិកដែរបានចែកលុយហើយដើម្បីបានជាសមាជិកដល់រហូតគ្នា5នាក់ដែរហើយរៀនខ្លួនដែរបាន20សប្តាហ៍ហើយអ្នកដែលយើង5នាក់យកមករៀននឹងត្រូវរៀនឲ្យបានមួយខែ4សប្តាហ៍បានហើយមួយខែអស់តែ24យល់ទេហើយរមៀលអញ្ចឹងវាលឿនណាស់លេខរមៀលយើងមើលម្នាក់5នាក់ជួប5នាក់រហូតម្នាក់5អញ្ចឹង25អ្នកអ្នក55 125អ្នកបាត់125អ្នកអ្នក55 625អ្នកបាត់625អ្នកតែ55ឡើងដល់3125អ្នក3125អ្នកហូរតែម្នាក់55បាន510,625អ្នកគប់លុយគប់លុយមួយលាន375,000 72លានដុល្លារព្រោះគុណ24ដុល្លារតាមមួយខែយើងតម្រូវឲ្យតាមមួយខែបាន72លានដុល្លារតា7កលៈគឺបានលុយយកចែកអ្នកបាក់បាទយ៉ាងចំណីអញ្ចឹងវាស្រួលវាសាមញ្ញទេសាមញ្ញមែនទែនតែគេខ្ញុំប្រហោះទៅយើងយកមើលទាំងអស់គ្នាទៅហើយម្នាក់យើងហៅម្បាន5នាក់នៅតែជុំវិញខ្លួនយើងនឹងបានណាហើយសួរថាជួនអ្នកកៅចៃរហូតចៃរហូតចៃនេះរហូតដល់លមៀលដល់តង់ទី12
យើងបានសិស្សបានសមាជិក488,828,125នាក់សិស្ស249,140,625នាក់អញ្ចឹងយើងសួរថាអូចុងចៃ160នាក់ម្ដងអពេលណាដល់វិញខ្ញុំពោចៃពីដើមទីមកលេខរៀងលេខ1ចុះណាមកមុនចៃមុនចុះលេខរៀងហើយអញ្ចឹងធ្វើម៉េចចៃពេលណាដល់វិញខ្ញុំ160នាក់ពីព្រោះបើសិនជាយើងធ្វើការលឿនគ្នារួមគ្នាម្នាក់5នាក់ម្នាក់ទៅពួក5នាក់5នាក់តែ12កលាក់ដល់ប៉ុណ្ណឹងបាត់លឿនណាអញ្ចឹងអាស័យយើងធ្វើការទី1ទី2យើងសួរថាជួបប្រជាជនខ្មែរតែ40អូតែ10លានអ្នកឥឡូវលេខលូតដល់48លានអ្នកនោះមិនគួរអាចទៅដល់បើមនុស្សនៅស្រុកខ្មែរតែ10លានអ្នកនោះរូបមន្តនេះគឺអញ្ចឹងចៃរហូតរីឯអ្នកដែលបានលុយហើយគាត់បាត់បង់សមាជិកភាពគាត់ក៏បានលុយម្ដងហើយបានលុយម្ដងហើយគាត់លែងបានជាសមាជិកហើយគាត់បាត់បង់សិទ្ធិចែកលុយទៀតព្រោះឯងគាត់បានលុយម្ដងហើយប៉ុន្តែគាត់ចូលមកអាចចូលធ្វើជាសមាជិកម្ដងទៀតឡើងវិញអញ្ចឹងបើចូលសមាជិកឡើងវិញគាត់ត្រូវបានសិទ្ធិចែកលុយទៀតទៅធ្វើតាមលក្ខណ្ឌពីលើមកគឺគាត់បានសិទ្ធិចែកលុយម្ដងទៀតចំណុចគឺចង់ថាអ្នកចេញចេញអ្នកចូលហើយអាអ្នកចេញហើយអាចចូលមកវិញណាចូលតាមក្រោយគេតើអ្នកមកក្រោយដោយសារគាត់ចេញហើយគាត់មុនគាត់ក្បាលទីបើគាត់ក្បាលទីដល់គាត់បានទទួលការចែកលុយមុនអញ្ចឹងគាត់ចេញទៅមុនណាចេញមុនដល់គាត់ចង់ចូលមកព្រោះគាត់ចង់ធ្វើអញ្ចឹងច្រើនដល់ដើម្បីបានលុយច្រើនដល់អញ្ចឹងគាត់ទៅចូលមកវិញតែចូលលេខក្រោយគេអញ្ចឹងវារុញអាលេខលំដាប់បន្តបន្តទៀតឲ្យមានន័យថាអានឹងវិលរហូតវាអត់ចេះចប់យើងធ្វើរហូតទៅហ្មងចង់និយាយអញ្ចឹងហើយឲ្យតែគ្រប់ពេលណាចាប់ដើមចៃឲ្យតែគ្រប់គ្រប់តង់នេះគ្រប់អ្នករៀនបាន390,000នេះ390,000សិស្ស390,625ហើយមែននេះ78,125នាក់ចាំយើងមើលកឡោនោះអត់តែគប់ប៉ុណ្ណឹងវាបានលុយប៉ុណ្ណឹងយើងចែកហើយរុញមកកលាក់ទៀតវាចូលមកលមៀលមកតង់ទៀតម្នាក់5នាក់វាចូល390,000ចាប់ដើមចែកទៀតហើយលមៀលមកតង់ទៀតបាន1,953,000ចាប់ដើមចែកទៀតប៉ុណ្ណេះមែនទេនោះដោយសារយើងចែក160នាក់ម្ដងអញ្ចឹងចែកស្ទើរហងៃបើតាមមើលលមៀលអញ្ចឹងគឺចែកហងៃអញ្ចឹងទៅរហូតហ្មងលើសួរថាខ្ញុំឲ្យស្រួលយល់ថាអ្នកដែលបានលុយហើយគាត់បានទៅហើយគាត់ទៅអញ្ចឹងគាត់បាត់បងអញ្ចឹងត្រូវចែកអ្នកបន្តបន្តប៉ុន្តែគាត់ដោយសារគាត់ចូលត្រឡប់មកវិញដើម្បីឲ្យបានចែកច្រើនណោះបានលុយច្រើនណោះអញ្ចឹងគាត់ត្រូវចូលមកវិញអញ្ចឹងចំនួនមនុស្សកើនរហូតកើនរហូតអត់ចេះចប់ទេអញ្ចឹងវាធ្វើឲ្យវាដេញមនុស្សទៅរហូតហ្មងបានរហូតហ្មងហើយជួខ្ញុំអ្នករៀបរូប9នឹងបានអីខ្ញុំរៀបរូប9ហ្នឹងគឺអាលុយពិសេសហ្នឹងខ្ញុំយកមកចែកយើងទាំងអស់ខ្ញុំអត់យកទេប៉ុន្តែខ្ញុំបានលុយពីនេះវិញគឺចំនួនសមាជិកដែលរៀនពួកគាត់តម្រូវរៀន20ខែអូ20សប្តាហ៍មួយខ្ញុំ5ខែអញ្ចឹងខ្ញុំបានលុយនឹងវិញខ្ញុំយើងកម្លាំងញើសឈាមយើងខំរស់សិស្សមកយកយើងបានលុយខ្ញុំអត់យកលុយហ្នឹងខ្ញុំទុកឲ្យជាញើសឈាមយើង
ប៉ុន្តែខ្ញុំយល់លុយពីសមាជិកដែលរៀនមួយខ្ញុំ20សប្តាហ៍ហើយ20សប្តាហ៍ហើយវាគិតទៅ5ខែហើយមួយខែតែ24ដុល្លារហ្នឹងបើយើងទៅរៀនយើងទៅរៀនជាមួយគេបង់រាប់រយទៅរាប់ពាន់ហើយខ្ញុំតែមួយខែ24ដុល្លារម្នាក់បើគិតទៅ120ដុល្លារហើយអញ្ចឹងខ្ញុំយល់លុយពីសមាជិកវិញអ្នកដែលរៀនជាមួយខ្ញុំបាន5ខែម្នាក់ក្នុងម្នាក់5ខែអញ្ចឹងខ្ញុំយល់លុយពីនឹងវិញលុយនេះទុកឲ្យចែកយើងខ្ញុំធ្វើអញ្ចឹងដើម្បីខ្ញុំបានលុយយើងក៏បានលុយទាំងអស់គ្នាហើយខ្ញុំយើងចែកលុយម្ដងយើងបាន10000ដុល្លារជាងអញ្ចឹងយើងយកលុយទៅធ្វើដើមរុស្ស៊ីបានហើយខ្ញុំធ្វើនេះខ្ញុំលក់ផលដើម្បីខ្ញុំមិនមែនយកលុយយើងទៅគឺខ្ញុំលក់ផលិតផលរបស់ខ្ញុំប៉ុន្តែខ្ញុំត្រូវធ្វើ marketing ទីផ្សារដែល Donald Trump ហៅថាបង្កើតខ្នោះដើម្បីកោះលុយមកប្រទេសជំលាក់អញ្ចឹងខ្ញុំធ្វើអញ្ចឹងខ្ញុំលក់មានគឺជាការលក់ផលិតផលប៉ុន្តែមិនលក់ផលិតផលឲ្យបានយើងធ្វើបណ្ដាញទីផ្សារហើយផលិតផលរបស់ខ្ញុំគឺសើផលិតផលអស់អស់ជាដូចលើកំពុងថតកំពុងថត3នេះទៀត4នេះទៀតហើយអានេះគឺកំពូលអ្នកមាននៅក្រុងបាប៊ីឡោននេះមាសហើយនឹងប្រាក់អានេះអចលនទ្រព្យ Donald Trump ហើយអានេះ Adam Smith សេដ្ឋកិច្ចអញ្ចឹងខ្ញុំលក់ផលិតផលទេប៉ុន្តែដើម្បីលក់ផលិតផលឲ្យវាលមៀលទៅលឿនគឺខ្ញុំធ្វើអញ្ចឹងហើយយើងយកបានចំណេះពីផលិតផលខ្ញុំបានចំណេះហើយបានលុយយកមកចែកគ្នាទៀតហើយចែករហូតទៅអញ្ចឹងហ្មងហើយបើតាមរូបមន្តនេះតាមខ្ញុំអង្គុយគិតខ្ញុំគិតច្រើនដងករណីចុះករណីឡើងច្រើនណាបុគ្គលិកខ្ញុំទាំងអស់ជួយគិតគ្នាខ្លាចខុសខ្ញុំអង្គុយគិតគឺយើងធ្វើទៅបានរហូតទៅហ្មងគឺថាអ្នកបានបន្តបន្តចេញអ្នកចូលចេះចូលអ្នកបន្តបន្តចេញប៉ុន្តែអ្នកចេញចូលឡើងវិញអញ្ចឹងចំនួនហ្នឹងវារីកទៅរហូតអញ្ចឹងហ្មងចំណុចគឺចង់និយាយអញ្ចឹងហើយរូបមន្តនេះចេញពីខ្ញុំអត់ដូចរូបមន្តទីផ្សារដែលយើងធ្លាប់ឮមិនដឹងថាអ្នកបកកើតនៅណាក៏ឮតគ្នាគាត់ណឮមានភ្នាក់ងារគេមកលក់ផលិតផលហើយមេបណ្ដាញនៅណាយើងអត់ដឹងទាំងអស់មែនទេគឺរូបមន្តនេះចេញពីខ្ញុំតែម្ដងខ្ញុំអ្នករៀបអញ្ចឹងហើយយើងរៀនហើយបានលុយទៀតយកមកចែកនេះទៀត11,718 ដុល្លារចុច75កាក់នឹងលមមធ្វើដើមទុនរុស្ស៊ីចេញដំណើរបានហើយប៉ុនយោបល់ខ្ញុំពេលបានហើយកុំអាលយកទៅរុស្ស៊ីហ៊ានប្រវឹកខួរឲ្យភ្លឺសិនព្រោះលុយវាងាយហើយរកស្ការពីលុយនឹងឲ្យជាប់សិនប្រវឹកខួរឲ្យភ្លឺច្បាស់ហើយចាំចេញហើយចេញអាទូតអញ្ចឹងរៀនឲ្យច្បាស់លាស់សិនហើយមានរឿងមួយទៀតខ្ញុំអត់ទាន់បានប្រាប់មិញនៅពេលដែលធ្វើពិធីចែកគឺខ្ញុំកាត់200ដុល្លារក្នុងម្នាក់មានន័យថា11,718ដុល្លារចុច75កាក់ហ្នឹងកាត់200ដុល្លារក្នុងម្នាក់ហ្នឹងវានៅសល់11,518ដុល្លារចុច75ខ្ញុំកាត់200ហ្នឹងដើម្បីយករៀបពិធីពោពិធីដល់រមៀលដល់ហ្នឹងទៅចែករងថ្ងៃហើយហើយដល់ចែករងថ្ងៃជួបពូម្ដងប្រមាណ100ពិធីនំ
ហើយរកខែរងថ្ងៃអញ្ចឹងខ្ញុំមិនចំណាយងាប់ហោះអញ្ចឹងទៅជីវវិភីកទានវិញវិភីកទានណាម្នាក់200ឯងយកមកធ្វើពិធីហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំជូនជាតំណែងប៉ុណ្ណឹងហើយខ្ញុំប្រហោះទៅលើហើយហើយមួយទៀតពីមួយណាក់ស្អែកបន្តខ្ញុំអង្គុយគណនីទាំងអស់គ្នាក្រោយពកក៏អានឹងទៅដល់ហើយយើងអង្គុយគណនីទាំងអស់គ្នាឲ្យឃើញលេខភ្លឺទាំងអស់គ្នាទីនេះខ្ញុំនិយាយខ្លឹមសាររួមអញ្ចឹងដោយសារពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំឲ្យទាញមកទំព័រយកយើងមកគណនីទាំងអស់គ្នាបកស្រាយទាំងអស់គ្នាហើយហូរកន្លែងឆ្ងល់ហូរកន្លែងយល់ទាំងអស់គ្នាបើមានចង្វល់អីយើងជជែកគ្នាដើម្បីឲ្យច្បាស់លាស់ទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំឲ្យខ្លឹមសាររួមសិនឲ្យយើងយករួមអញ្ចឹងសិនប៉ុន្តែពេលខ្ញុំប្រហោះទៅយើងអានហើយយើងដើម្បីឲ្យច្បាស់លាស់ស្អែកអង្គុយគណនីមកស្លឹកទាំងអស់គ្នាម្ដងមកស្លឹកយើងភ្លឺទាំងអស់គ្នាអញ្ចឹងឥឡូវហ្នឹងបុគ្គលិកខ្ញុំគាត់នឹងប្រហោះទៅឥឡូវហើយអញ្ចឹងប៉ុណ្្នឹងសិនណាបាទអរគុណច្រើនណាស់អញ្ចឹងបាយបាយហើយចង់ប្រាប់មួយទៀតរមៀលបែបនេះយើងដល់រហូតដល់តង់12បានតង់11បានមកកោត171លានដុល្លារដល់តង់ទី12បាន5កោត859លាន375ដុល្លារអាហ្នឹងសេដ្ឋីប្រាក់លានប្រាក់កោតពួកសេដ្ឋីទាំងអស់គេសិតតែគិតលុយកោតនៅក្នុងក្បាលហើយបានកោតចេញលើกระดาษលើប្លង់កោតក្នុងក្បាលហើយបានកោតនៅលើប្លង់លើกระดาษហើយបានគេចេញដំណើរជីវិតជាក់ស្ដែងកោតទៅហ្មងអាហ្នឹងរូប9របស់ពួកសេដ្ឋីប្រាក់លានប្រាក់កោតគេគិតអញ្ចឹងមានដូចយើងអត់មានគិតចេញលានចេញកោតគេដឹងតែមួយថ្ងៃមួយថ្ងៃអត់ចេញលានចេញកោតដឹងតែធ្វើការមកច្បិចមកច្បិចយើងមើលអត់ឃើញទេប៉ុន្តែពួកហ្នឹងគេធ្វើផែនការក្នុងក្បាលអញ្ចឹងដូចពួកម៉ាក់រ៉ូបឺតអេមិនគាត់ហៅថាពួកម៉ាក់ត្រាំគាត់ហៅថាគាត់សេដ្ឋីប្រាក់កោតនៅលើกระดาษហើយបានធ្វើផែនការលើក្បាលក្នុងក្បាលហើយបានទម្លាក់ផែនការចេញជាกระดาษហើយបានធ្វើដំណើរទៅគ្រប់ការរស់ស៊ីមានណាអានេះខ្ញុំរស់ស៊ីខាងឧស្សាហកម្មផលិតផលអប់រំតែគ្រប់ការរស់ស៊ីទាំងអស់គ្រប់ឧស្សាហកម្មកសិកម្មឧស្សាហកម្មហិរញ្ញវត្ថុឧស្សាហកម្មអចលនទ្រព្យសំណង់អីគេសិតតែធ្វើផែនការអញ្ចឹងអានឹងដែលហៅថាសេដ្ឋីប្រាក់លានប្រាក់កោតទៅរួចដល់គេមានផែនការចេញទៅចឹងសរុបមកណាអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងសិនណាអរគុណណាអញ្ចឹងបាយបាយ